សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីចា៎ខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកចែកជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តអត្ថបទនេះគឺមានចំណងជើងថាអស់ចា៎ណាវិចិត្រករចា៎កុំនូកំឡោចស្លឹកថ្នោតខ្មែរល្បីពេញពិភពលោកចា៎ពិតជាអស់ចា៎ណាដែរវិចិត្រករចា៎រឿមប៊ុនហៈគឺជាវិចិត្រករខ្មែរតែម្នាក់គត់ដែលមានទេពកោសលចេះគូគំនូកំឡោចស្លឹកថ្នោតនៅគេហដ្ឋានរបស់គាត់នៅខេត្តសៀមរាបរហូតបានចាភាពល្បីល្បាញមានការទទួលស្គាល់ពេញផ្ទៃប្រទេសនិងនៅលើឆាកអន្តរជាតិទៀតផងបាននិយាយពីគំនូចាមានច្រើនប្រភេទដូចជាការគូគំនូដោយថ្នាំពណ៌គំនូចាប្រេងគំនូចាបៀកចាគំនូខ្សាច់ជាដើមគំនូទាំងនោះមានលក្ខណៈពិសេសពិសេសចាប់ផ្សេងផ្សេងគ្នាទៅតាមការច្នៃប្រឌិតរបស់វិចិត្រករនីមួយនីមួយប៉ុន្តែគំនូស្លឹកថ្នោតកំឡោចចាមានភាពប្លែកពីគេនិងមានចាវិចិត្រករខ្មែរតែម្នាក់គត់ដែលចេះគូនិងរកឃើញដោយខ្លួនឯងចាដែលនឹងរកឃើញដោយខ្លួនគាត់ផ្ទាល់តែម្ដងចាគំនូកំឡោចលើស្លឹកថ្នោតដែលរកឃើញដោយកូនខ្មែរម្នាក់ចានីទឹកដីអង្គរនោះក៏បានបង្ហាញពីភាពអស្ចារ្យដាក់ចាដាច់ដោយឡែកផ្សេងពីគេពិសេសការប្រើភ្លើងចាក្ដៅទៅរោលកំឡោចលើស្លឹកថ្នោតឲ្យចេញជារូបភាពចាផ្សេងផ្សេងអត្តន័យគំនូរចាកំឡោចនេះត្រូវបានម្ចាស់ស្នាដៃអះអាងថាគឺបង្រៀនមនុស្សពីចារបៀបតាំងចិត្តឲ្យស្ងប់អត់ធ្មត់និងសេចក្តីព្យាយាមផងដែរលោកចារឿមប៊ុនហៈអង្គុយម្នាក់ឯងក្រោមចារោងនៃសំយ៉ាបផ្ទះចាថ្មមួយកន្លែងនៅក្នុងក្រុងសៀមរាបដោយកំពុងចាផ្ចង់ទៅលើគំនូនៅលើចាមុខរបស់ខ្លួនគាត់បានរៀបរាប់ថាលោករកឃើញវិធីគូគំនូដោយភ្លើងចាដោយប្រើភ្លើងនៅលើស្លឹកថ្នោតនេះតាំងពីចាឆ្នាំ2007មកម្លេះហើយលោកក៏បានដាក់ឈ្មោះស្នាដៃគំនូនេះថាជាគំនូកំឡោចលើស្លឹកថ្នោតហេតុផលដែលដាក់ឈ្មោះបែបនេះដោយសារយើងយកស្លឹកថ្នោតមកបិទលើក្តារបន្ទះយើងយកបណ្ដូលថ្នោតចាហើយយកដែកនៅក្នុងចង្ក្រានដែលមានភ្លើងឆេះក្រហមនោះយកមកកំឡោចនៅលើស្លឹកថ្នោតមានន័យថាបើវាអត់ឆេះខ្លោចចាអត់ក្តៅទេវាអត់ចេញជារូបភាពទេចាវាខុសពីយើងយកខ្មៅដៃទៅសរសេរលើចានឹងចាប៉ុន្តែនេះបើយើងយកដៃក្តៅចេញពីភ្លើងហ្នឹងកំឡោចហើយយើងយកភាពខ្លោចចានឹងទៅចាទៅកែជារូបភាពដែលយើងចង់បានលោកបានបន្តថាទី1វាបង្រៀនពីជីវិតចានៃការសមាធិអប់រំផ្លូវចិត្តកុំឲ្យយើងចាក្រៀវក្រោតទី2ការព្យាយាមអត់ធ្មត់របស់យើងនិងការផ្ចង់អារម្មណ៍អត់រវើរវាយច្រើនហើយបង្ហាញពីភាពតាំងចិត្តនិងធ្វើឲ្យចានឹងធ្វើវាដើម្បីឲ្យចេញជារូបភាពអ្វីមួយចាទៅបាននោះគឺតើតែយើងមានឆន្ទៈដើម្បីធ្វើវាការព្យាយាមអំណត់អត់ធ្មត់ចាវានឹងបង្ហាញផលដែលយើងចង់បានមកវិញអ្វីដែលពិសេសសម្រាប់ចាវិចិត្រកររូបនេះគឺស្នាដៃគំនូររបស់លោកត្រូវបានយកទៅថ្វាយព្រះមហាក្សត្រចាមហាក្សត្រខ្មែរចាតតម្ដងជាពីរដងក្នុងចាឱកាសបុណ្យច្រត់ព្រះនង្គ័លកាលពីឆ្នាំ2016ចានឹងឆ្នាំ2017ព្រមទាំងទទួលបានចាពានពីព្រះមហាក្សត្រទៀតផងចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាឃើញថាចាការគូគំនូរនេះផងដែរចាគឺប្រើអារម្មណ៍ផ្ចិតផ្ចង់មែនទែនចាដោយការប្រើភ្លើងចាដុតដែកក្តៅដោយគូជាមួយនឹងស្លឹកថ្នោតផងដែរចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសូមអរគុណសូមគោរពលា